ខ្ញុំខ្វល់ណាកាប់មានញ៉ៃញ៉ៃដាក់យកដាក់យកណាពេញពេញប៉ែលហ៊ីប៉ែលខ្លាំងបងប្អូនកែអត់វោទៅគឺខ្លាំងកាយមកគ្មាននេះខ្វល់ទេដាក់ពេញពេញប៉ែលមកសង្ហាកាយទៅហើបខ្លួនណាបាទហើយបើការមុនអត់បានទេយើងដើមមុនយើងប្រើជាមួយនឹងបាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកជាមួយនឹងការកាយ servo បាទឥឡូវយើងធ្វើការដោះបាទ excavator យើង Hona 1592ហើយ model នេះគឺដូចជាចង់ផ្លេច model ដូចជា15 15 5 15 5គុតហ្នឹងហើយ model ហ្នឹងជាស្រ័យបើនិយាយខុសអីបងប្អូនអញ្ចឹងដោយសារនេះវារូបរាងតូចជាងអានេះបន្តិចហើយដោយសារប្រភេទនេះវាប្រើស្ពឺម្ញងក្បាលវាសម្រាប់ក្នុងការកាប់ដីជោគការកាប់ការក្តោបនេះគឺវាប្រើស្ពឺជ័រអញ្ចឹងកម្លាំងរបស់វាគឺវាអត់សូវខ្លាំងទេបងប្អូនទាំងអស់គ្នាកម្លាំងរបស់វាគឺជោគបានតែដីល្មមល្មមដីស្រាស្រាអញ្ចឹងណាហើយប្រភេទនោះក៏ដូចគ្នាដែរប្រើស្ពឺនៅចុងខាងមុខប៉ែលបែក្បែរប៉ែលបាទឥឡូវយើងនឹងធ្វើការកែបាទយើង upgrade ប្រើប្រាស់ជាមួយនឹង servo ម្ដងបងប្អូនទាំងគ្នាហើយនេះខ្ញុំធ្វើការបង្ហាញជាមួយនឹង servo របស់យើងនេះខ្ញុំយកមកពីរគ្រាប់មួយឈុតវាគឺវាមាន3វាចាប់អាក្បាលខាងមុខកដាលហើយនឹងជើងក្រោមហ្នឹងហើយប៉ុន្តែខ្ញុំអត់ចង់កែទាំងអស់ទេខ្ញុំចង់កែតែក្បាលលើមួយទេដើម្បីឲ្យវាប៉ែលរបស់យើងពេលដែលកាប់ទៅគឺខ្លាំងខ្លាំងជាងមុនអញ្ចឹងណាបើយើងប្រើ servo នេះគឺវាខ្លាំងជាងមុនយើងអាចកាប់ដីកាប់អីលេងបានហើយយើងសាកែជាមួយនឹងប្រភេទ1592របស់យើងនេះបើសិនជាក្នុងករណីយើងកែទៅបានជោគជ័យ100%គឺយើងនឹងធ្វើការ upgrade ជាមួយនឹង model បាទ Hona 1550នេះមួយគ្រឿងទៀតហើយអញ្ចឹងខ្ញុំនឹងធ្វើការកែដាក់ជាមួយនឹង servo របស់យើងបាទហើយពុកម៉ែបងប្អូនទាំងគ្នាតាមដានជាមួយគ្នាបាទទាំងអស់គ្នាខ្ញុំនឹងធ្វើការ upgrade ប៉ែលការប្រើដោយ servo វិញម្ដងនេះបងប្អូនសម្រាប់ការយើងប្រើជាមួយនឹងស្ពឺស៊ីនរបស់វា motor របស់វាណាគឺវានៅខាងក្នុងអញ្ចឹងវាប្រកបនៅក្នុងដងប៉ែលរបស់យើងហ្នឹងណាហើយតើទៅនឹងការតគឺយើងអត់ប្រមាទទេខ្ញុំគ្រាន់តែកាត់បាទចេញពីខ្សែ motor របស់វាហ្នឹងយើងតចូលជាមួយនឹង servo របស់យើងទៅគឺរួចរាល់ហើយយើងកែកាត់ជាមួយនឹងរុនដើម្បីដាក់ servo អញ្ចឹងណាយើងក្របចេះវិញណាតែនេះយើងដកចេញទៅយើងមិនបាច់ចាំដាក់ទៀតទេបាទយើងដោះចោលទៅអានេះវា motor ស៊ីនរបស់វាហើយអានេះដូចគ្នាដែរអានេះប្រកបនៅខាងក្នុងនេះដែរនេះប្រកបនៅក្នុងនេះវាស្ពឺវិលជាមួយនឹងនេះជ័រនេះអញ្ចឹងក៏វាអត់សូវខ្លាំងដែរឥឡូវយើងកែទាំង servo ខាងហ្នឹងហើយនឹងដាក់ចុងដៃបាទឥឡូវជាមួយខ្ញុំរៀបចូលវិញបងប្អូនទាំងគ្នានេះយើងដោះចេញហើយ បងប្អូនទាំងគ្នាអញ្ចឹងសម្រាប់ excavator របស់ខ្ញុំ1592នេះគឺខ្ញុំបានធ្វើការចោះសម្រាប់ដាក់ servo រួចរាល់ហើយហើយតទៅនឹងការកែគឺមិនជាការលំបាកអីទេគាត់យើងធ្វើការចោះដើម្បីញុក servo ចូលចឹងណាគ្រាន់តែថាយើងកែខ្លួនឯងវាមិនសូវជាបានជាស្រស់ស្អាតទេអញ្ចឹងដូចដៃប៉ែនេះគឺខ្ញុំបានចោះហើយហើយខ្ញុំអាចដាក់ servo ជើង servo នេះចូលហើយខ្ញុំធ្វើការតេស្តទៅគឺប៉ុណ្ណឹងគឺយើងអាចប្រើប្រាស់បានអញ្ចឹងណាហើយខ្ញុំចោះរត់នេះគឺដើម្បីប្រើប្រាស់ជាមួយនឹងខ្សែរូតខ្ញុំខ្ជិលចាប់ជាមួយនឹងជើងខ្ចៅហើយកន្លែងនេះគឺដូចគ្នាគឺយើងចោះហើយហើយយើងញុក servo ចូលចេះទៅយើងអាចធ្វើការរូតឬមួយក៏ចាប់ខ្ចៅទៅដើម្បីចាប់ជាមួយនឹងបាទចុងដៃ X របស់យើងហ្នឹងដើម្បីធ្វើការប្រើប្រាស់ហើយកម្លាំងគឺខ្លាំងបងប្អូនអរគ្នា។ កាយអត់មានទោសហើយគឺខ្លាំងខ្លាំងយកតែម្ដងមិនដូចរបស់វាចាស់របស់វាចាស់គឺ parameter ទូចហើយនឹងស្ពឺជ័រអញ្ចឹងវាតែយើងកាប់ខ្លាំងពេកគឺលន់បដ ாய் កកកកហើយអត់កើទេវាកាយមកអត់ខ្លាំងទេតាក់ទាំងណាគឺវាទើហើយដោយសារវាប្រើស្ពឺជ័រហើយវាអត់មានកម្លាំងទេអត់ដូច servo servo គឺខ្លាំងមែនទែនខុសគ្នាឆ្ងាយហ្មងបាទអញ្ចឹងយើង upgrade ទៅគឺការប្រើប្រាស់ល្អសឹងថា93 94គឺយើងអាចលេងបានដូចគេអញ្ចឹងស្រួលស្រួលអាចនឹងថាខ្លាំងជាងផងគាត់ថាបានបងប្អូនទាំងគ្នាយើងអត់ចង់ចំណាយលុយច្រើនយើងទិញ servo យកមកកែទៅហើយបើបងប្អូនខ្ជិលទេឲ្យជាងគេកែឲ្យក៏បានដែរអញ្ចឹងរបស់ខ្ញុំនេះគឺខ្ញុំកែខ្លួនឯងបងប្អូនទាំងគ្នានេះយើងកែដាក់តេស្តមើលលើមើលត្រូវហើយប៉ុណ្នេះហើយយើងចាប់ជាមួយនឹង servo ដៃនេះមួយទៀតភ្ជាប់ជាមួយនឹងបាទប៉ែលដៃ X របស់យើងហ្នឹងហើយខ្លាំងជាមួយខ្ញុំកែហើយខ្ញុំធ្វើការតេស្តដើម្បីឲ្យបងប្អូនទាំងអស់គ្នាបាទនេះយើងចោះរុនអញ្ចឹងទៅមិនជាការលំបាកអីទេយើងកាត់វាស់មកល្មមទៅមកត្រូវណែនយើងញុកចូលអញ្ចឹងណា ហ្នឹងហើយបងប្អូនទាំងគ្នាឥឡូវនេះ servo ដងខ្លួននេះគឺខ្ញុំបានធ្វើការផ្សារខ្សែភ្លើងរួចរាល់ហើយយើងផ្សារភ្ជាប់ជាមួយនឹងខ្សែម៉ូទ័រចាស់របស់វាហ្នឹងចូលជាមួយនឹង servo របស់យើងអាថ្មីនេះណាហើយក្បាលខាងមុខនេះគឺខ្ញុំរៀបរួចរាល់ហើយខ្ញុំកែចាប់ជាមួយនឹងរូតអញ្ចឹងណាខ្ញុំខ្ជិលដាក់ខ្ចៅឆ្នៃខ្ចៅចាប់ពិបាកអញ្ចឹងឆ្នៃដាក់ចោះរុនរូតហើយសម្រាប់ servo ហ្នឹងការយើងយកមកក៏យើងវាមិនមែនថាដាក់មកយើងត្រូវទាំងអស់ទេណាយើងឆ្នៃដែកខ្លះដែរបាទដូចកន្លែងនេះគឺខ្ញុំចោះរុនបាទខាងនេះអីគឺខ្ញុំកាត់អាច័ររបស់វាដើមកំណើតវានឹងជ័រឯងអញ្ចឹងវាអាចទប់ខ្លាំងខ្ញុំឆ្នៃចោះប្រហោងរុនទៅឆ្នៃដាក់ដែកគោលអាទូចយើងនេះបាទអញ្ចឹងវាមានការឆ្នៃចោះរុនអីខ្លះខ្លះថែមថយទៅតាមនឹងដែរបងប្អូនទាំងគ្នាដើម្បីឲ្យវាចាប់ទៅមមល្អអញ្ចឹងណាយើងមិនមែនថាយកមកវាត្រូវទាំងអស់ទេអញ្ចឹងតើតែយើងមានការឆ្នៃតិចតួចដែរអឺចោះរុនចោះអីដែរបើកន្លែងនេះវាមានសម្រាប់ចាប់ខ្ចៅស្រាប់ប៉ុន្តែកែទៅវាអត់ត្រូវវាអត់ដល់អញ្ចឹងក៏យើងចោះរុនចោះអីរូតថែមអញ្ចឹងណាឥឡូវនេះខ្ញុំក្បាលមុខនេះគឺខ្ញុំរៀបហើយហើយឥឡូវខ្ញុំនឹងធ្វើការចាប់ជាមួយនឹងខាងនេះទៀតយើងនឹងនៅតែប៉ុណ្្នឹងទៀតគឺហើយហើយ។ ឥឡូវនេះយើងកែហើយហើយហើយមិនពិបាកក្នុងការស្មុគស្មាញទេសម្រាប់ការកែ servo ហ្នឹងបងប្អូនទាំងអស់គ្នាយើងគ្រាន់តែដោះពីខ្សែ motor ចាស់ជាប់ជាមួយនឹង servo ឯងយើងដោះតែ motor ចាស់ទៅចោលនេះយើងដោះចេញពីហ្នឹងយើងប្រើ servo ឥឡូវខ្ញុំធ្វើការតេស្តបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះដងយើងកែចូលបាទនេះ servo យើងខ្ញុំមើលមើល servo តិចហ្នឹងហើយឃើញទេពេលនេះសម្រាប់ tele គឺយើងអត់មានកែអីទេយើងគ្រាន់តែដោះពីខ្សែ motor បាទ tele នៅដដែលយើងតតែខ្សែឲ្យតែត្រូវទៅបាទគឺយើងការប្រើប្រាស់ tele វិជាគឺដដែលហើយខ្លាំងបងប្អូនទាំងគ្នាខ្លាំងជាងមុនឃើញទេបាទអញ្ចឹងយើងកែហ្នឹងយើងអត់ប្រើអាទ្រពីក្រោមយើងប្រើតែទូក្តារហើយនឹងចុងប៉ែលជោគអញ្ចឹងប៉ែលជោគគឺនៅដដែលហើយការក្តោបការពលាដងនេះគឺដដែលទេអញ្ចឹងការកែរបស់យើងតែប៉ុណ្ណឹងបងប្អូនទាំងគ្នាគឺហើយហើយចង់កាយខ្សាច់អីកាប់ខ្សាច់អីបាទកម្លាំងមកអែមមិនដូចមុនទេកាលពីមុនកាយបានតិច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 ថាថាអញ្ចឹងណាបាទកាយមួយឆ្នាំបងប្អូនតទៅយើងដាក់ប្រើប្រាស់ servo ឲ្យកាយជាងផ្ទះបាទណាកាយពេញពេញប៉ែលកាប់ស្រួលបងប្អូននេះកាលពីមុនយើងប្រើ motor យើងប្រើជាមួយនឹងពឺជ័រតែពេលអញ្ចឹងវាបាក់ក្នុងការប្រើយើងកាយបានតែតិចតិចទម្លុំអញ្ចឹងណាតែប្រើ servo នេះបងប្អូនអើយរៀនផ្ទះទេកាយចង់ថាបាក់បាក់អឺលបើកអិចកាយចង់ថាលបើកអិចអត់មានខ្វល់ទេណាបងប្អូនតែប្រភេទនេះកាយ servo ក៏បានដែរកាប់សាហាវកាយខ្ញុំខ្វល់ណាកាប់មានងាយញ៉ៃដាក់យកដាក់យកណាពេញពេញប៉ែលហ៊ីប៉ែលបាទវាកាប់ខ្លាំងចង់ថាអស់អស់ទៅដោយអិចចង់ថាទាញជូនអិចទៅណាខ្លាំងវាអត់មានតាក់ទៅជ័រអីជោគបានជោគបានបាទចង់ថាអស់ទៅដោយទៅអិចទៅណាកាប់ពេញពេញប៉ែលបាទបាទជោគទៅហើបងពេញពេញប៉ែលបងបីសើមទៀតណាដោយទៅទៅវាខ្លាំងដីតាមវារឹងតឹងអញ្ចឹងទៅវាកាប់ទៅវាខ្លាំងវាមិនពាក់ទេកាត់ជិះមកទៅទៅ។